ទុកថាបងទិញកន្លែងទៅញ៉ាំណា បាយសាំសាំម៉េចជួយសាំមួយខ្ញុំម៉េចចង់ខ្ញុំផ្ទះមកភ្លៀងទៀតមែនមកទៅចា កន្លែងណាក៏និយាយទៅនិយាយទៅកន្លែងណាក៏បដាជ័យនេះអងហើយនេះ មិនកាន់ជើងគាត់ទេបងប្អូនអាលីនណាគ្រាន់តែគាត់ទិញនំជាជៀនឲ្យសោះហ្នឹងខឹងគាត់ដល់កហ្មងណា ងើយអត់ទេអូយខ្ញុំសុំបងបងក៏មកចិត្តខ្ញុំបែកបានអត់ខ្ញុំខ្លាចខ្ញុំនិយាយមែន កុំថតនោះ បាទអេខ្ញុំថត់លេងតែខ្ញុំតើ ងបាយដែរខ្មាស់គេ ចាំបាយកុំមកចឹងបាទមកទៅអី កុំថតខ្មាស់គេមែនតា អើយអត់ទេខ្ញុំនិយាយមែនខ្ញុំ បាយថតគេថាសម្ដែង ខ្ញុំខ្លាចហ្មង គេថាសម្ដែងឡើយថតចឹង អត់ទេខ្ញុំថត់ខ្ញុំថត់បាយកុំមក អើយជួយខ្ញុំមកតែយ៉ាងជាហ្វេននេះ ឈប់គេមើលខ្ញុំបង អាម៉េចបានបានបាន អត់ទេខ្ញុំឲ្យតែឲ្យតែ យល់ ខែមកទៅផ្ទះហើយដែរ ណាខ្ញុំសុំសួរមួយដែលឆោតចេះបាយស្រឡាញ់អាលីនឬមួយក៏ស្រឡាញ់ជាហ្វា ខ្ញុំស្រឡាញ់អាប៉ាតែអាប៉ាគេស្រឡាញ់ខ្ញុំផងសួរតែខ្ញុំស្រឡាញ់គេមិនឥឡូវខ្ញុំមានអារម្មណ៍ថាខ្ញុំមានមនោសញ្ចេតនាទៅលើអាលីន អើយអត់ទេខ្ញុំមិននិយាយចង់មកខ្ញុំព្រឺហ្មងខ្ញុំនិយាយមែន ចង់និយាយថាចេះបងឯងស្រឡាញ់អាហ្វាខ្ញុំអត់ហាមឃាត់ទេខ្ញុំអាចធ្វើមិនចិត្តនឹងចិត្តឲ្យត្រូវគ្នាអញ្ចឹងណាតែបើស្រឡាញ់អាលីនខ្ញុំអត់យល់ស្របមកមើលគ្នាលើក្មេង គាត់អត់តាន់ស្រឡាញ់ទេគាត់គ្រាន់ចង់និយាយថាគាត់អាណិតរាប់អានអី ក៏ចូលចិត្តមានមានវាខុសគ្នា ចូលចិត្ត50ស្រឡាញ់50ណា អូយនៅនៅហ្នឹង វល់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  មិនតែម្ដងចឹងម្ដងចឹងអាហ្វាមិនតាន់បានអីមកលើអាលីន អឺជិះក្បាលមើលឡងខកខក ទៀតណា កន្លែងណាក៏និយាយទៅនិយាយទៅកន្លែងណាក៏បដាជ័យនេះអងហើយនេះ ចឹង និយាយ អីចឹងដល់ ឈ្មោះចឹងទៅ ខ្ញុំកាន់តែខ្លាចយកបងប្អូនខ្ញុំមិនដឹងត្រូវធ្វើម៉េចទេនេះយូរយូរទៅខ្ញុំខាងឃើញគាត់ គាត់អត់ស្រឡាញ់ទេគាត់ចូលចិត្តគាត់ចង់តែជាជៀនឲ្យញ៉ាំ អូខេចូលចិត្តតែនេះលើសពេកទៅជាម៉េចអើយ ជាជៀនឲ្យគេបង ឥឡូវចេះបើសិនជាមិនស្រឡាញ់អត់ទេឥឡូវអូទទួលជាជៀនឬមួយគេជាជៀនអត់ដល់ភីសា ទេអត់ញ៉ាំទេខ្លាចដាក់ថ្នាំខ្លាចខ្ញុំនិយាយមែន លើខ្ញុំហូបឲ្យមើលបន្តិចហើយវាអស់ចិត្តអត់មានដាក់ថ្នាំទេហើយចាំយកឲ្យគេណា អូបន្តិចចឹងលោកគាត់ហើយ អាម៉េចឲ្យពលងាប់ហើយ អត់ពលទេអត់អីយកឲ្យគេហ្នឹង ឥឡូវគាត់ទុកថាបងទិញកន្លែងទៅញ៉ាំណា ញ៉ាំទៅ បាយសាំសាំម៉េចជួយសាំមួយខ្ញុំ អីអត់ចង់យកគាត់ថតទេបងប្អូនប៉ុន្តែខ្ញុំយកគាត់ថតដោយសារតែខ្ញុំអាណិតគាត់អញ្ចឹងណាតែគាត់អត់មានបានស្រឡាញ់អាលីនទេបងប្អូនគាត់ថាចូលចិត្តអាលីនអីចឹងទៅគាត់ទិញអីយកមកឲ្យអាលីនញ៉ាំតែអាលីនយល់ច្រឡំអញ្ចឹងណាបងប្អូនថាគាត់ស្រឡាញ់បងប្អូនទាំងអស់គ្នាចង់ឲ្យគាត់ថតអត់ជួយ comment ម្នាក់មួយមើលណាបងប្អូនខ្ញុំមើលតាមជាក់ស្ដែង។